អូយបងភេទអាសែនចេញតោងដាក់ទៅគុណដេតបាទដែរដែរបាទម៉ែអាសាមរងស៊ីយួនឯងមិននិយាយផងយួនក្បាលម៉ែឯងបង្ហើបឯកសារផតាងមកណាឯងដឹងសំរងស៊ីកូនអ្នកណាអត់ឯងកុំបំភ្លើមួយអញអាប្រកាច់សុខសប្បាយទេអូនណាបាទបាទបាទបងស្រីបាទបាទសរ៉ាន់សាំបាទណាឯងគិតឯងគូពិចារណាទៅបើច្បាប់ឯងបង្កើតមកត្រឹមត្រូវឯងបង្កើតមកច្បាស់លាស់ពិតប្រាកដគួរតែបង្រៀនប្រជាពលរដ្ឋឲ្យចេះច្បាប់សិនណាបើច្បាប់ពួកឯងបង្កើតមកចេះតែពួកឯងឯងចេះចាប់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 គេអញ្ចឹងទៅឯងទៅបង្កើតច្បាប់មកអាចឆ្កែដឹកនាំគោមេអីបើឯងបង្កើតច្បាប់ចាប់តែប្រជាពលរដ្ឋមិនបង្រៀនប្រជាពលរដ្ឋឲ្យចេះដឹងច្បាប់ពីមូលហេតុក្នុងការបានបើកបរត្រូវមានការអ្វីខ្លះពាក្យអ្វីខ្លះអញយល់ច្បាប់ណាអញយល់ច្បាប់អញយល់ស្របច្បាប់អញមិនអត់យល់ស្របច្បាប់ទេណាការរឹតបន្តឹងអញយល់ស្របណាប៉ុន្តែពួកឯងបង្កើតភ្លៀងចាប់ផ្លែនេះវាហួសហេតុទេមិនពួកឯងក៏ក្រលហេមរហាមខ្លាំងប្រជាពលរដ្ឋខ្លាំងណាស់ហ៎បែអត់លួយចឹងឯងចេះមានដៃមានជើងឯងចេះរស់ស៊ីទេអាមុខអាកូចុយអាតាពាំងបើជិះអញអាមុខជិះអាតាពាំងវិញមើលចុយម៉ែឡោះអាគេអាចចំហវិញឡោះពងឡោះនេះអាចុយម្លាយនេះអាចុយម្លាយគៀតនេះអាគៀត you do me ងាប់មកពិសាអូ you អត់ខួរអាហ្នឹងអូអាហ្នឹងអត់ខួរអូអាហ្នឹងថាអត់ខួរអាមើលអាពៅអញមិនថាអត់ខួរទេអាមើលឯងក្មេងតែអាដាមឆាន់តាក់ខ្លាំងយ៉ាងឯងនេះប្រាប់ហ៎ហ៎អញប្រាប់មិនធម្មតាទេបាទហ៊ុនសែនដឹកនាំប្រទេសជាតិពិតល្អពិតប្រកបគេមិនមែនមកនិយាយគេមិនមែនមករិះគន់ក៏គេខមមិនគេមកប្រឆាំងដែរអឺជូឡុងស៊ូមូរ៉ាយូនហែងមិននិយាយផងអាខ្លៅអាចុះបើឯងចេះឯងមិនឡាយនិយាយចាំមកឯងនិយាយអាប្រកាច់ឯងចេះអញបានតើខ្ញុំឈ្មោះចែមខ្ញុំឈ្មោះចែមស៊ីងស្អីគេខ្ញុំឈ្មោះចែមស៊ីងបងដេតស្លាតមកថៃប្រហែលថ្ងៃសោះអានបានអូអូអញ្ចឹងអូហ្នឹងហើយអរគុណហើយចែមស៊ីងណាបើខ្លួននៅខ្មៅមែនទោះកាមេរ៉ាសក៏មើលខ្មៅដែរអីកញ្ញោខ្លួនឡៅអាពៅនិយាយខ្លះលេងសើចខ្លះបាញ់ហ៊ុនសែនខ្លះព្រោះហ៊ុនសែនអាចឆ្កែទេវាដឹកនាំអាចឆ្កែទេណាបើវាដឹកនាំប្រទេសជាតិពិតប្រកបបង្កើតច្បាប់ពិតប្រកបគួរតែបង្រៀនប្រជាពលរដ្ឋឲ្យចេះទៅណាមិនថាវាអត់ចេះទេប៉ុន្តែមកពីវាចេះហើយវាបំពេញប្រជាពលរដ្ឋណាវាបំពេញប្រជាពលរដ្ឋមិនឲ្យពលរដ្ឋចេះដឹងរៀនច្បាប់ក្នុងការបានបើកបរសម្ពោះក្បាលវាខ្លាំងខ្លាំងទៅបងស្អប់ពួកអាត្រពងនឹងណាណាត្រូវឲ្យបងបាញ់បងវាអត់ធ្មត់យូរពេកហើយវាឈឺចាប់ពេកហើយណាណាមិនថាចង់និយាយចង់អីទេណាមិនថាចង់និយាយមិនថាវាពោះមានបងប្អូននិយាយច្រើនទេមិនមែនតែខ្ញុំទេណាហើយខ្ញុំនិយាយនេះមិនមែនខ្ញុំស្អិនក្បាលស៊ីក្បាលស្អិនកតុយស៊ីកតុយទេព្រោះខ្ញុំអត់ចេះគាំទ្រពួកអាណាដែលផ្កាប់មុខអាណាដែលបដែបដោយយួនចិនជួក្នុងស្រុកខ្មែរខ្ញុំអត់ចេះគាំទ្រទេបើអាណាដឹកនាំប្រទេសជាតិពិតប្រាកដដេញក្បាលយួនចិនពីស្រុកខ្មែរហ្នឹងខ្ញុំគាំទ្រហើយក៏ខ្ញុំជប់ជេរដែរណាបើវាបដែបដោយនៅតែចូលមកតែមានខ្ញុំជេររហូតខ្ញុំនិយាយចឹងណាអត់មានផ្កាប់មុខជាមួយអារបល់ប្រកាច់យោណាទេនិយាយគ្នាហើយអ្នកណាក៏ដោយដឹកនាំប្រទេសជាតិច្បាស់លាស់ពិតប្រាកដណាតស៊ូដើម្បីជាតិមាតុភូមិកម្ពុជាណាដើម្បីប្រជាពលរដ្ឋដើម្បីបូរណភាពទឹកដីអាហ្នឹងខ្ញុំគ្រប់គ្រងណាប៉ុន្តែដោយអាហ៊ុនសែនសប្ងៃនេះយួនកាន់តែចូលចិនកាន់តែចូលណាដីចេះតែរួញហើយឲ្យវាដឹកនាំប្រទេសជាតិដូចអាចឆ្កែអីនេះនេះនិយាយចឹងហ្មងទៅបើវាដឹកនាំប្រទេសជាតិមកល្ងីល្ងើល្ងីល្ងើព្រីប្រភ្លើខុសគេខុសឯងមកប្រទេសដូចគ្មានអាណាឃើញអាណាមួយដូចអាខ្មោចប្រេះអាខ្មោចខ្វាក់ភ្នែកហ្នឹងទេណាប្រទេសគេដល់អាណត្តិគេបោះឆ្នោតដោយសេរីត្រឹមត្រូវណាគេទទួលស្គាល់ក្នុងការកម្មសិទ្ធិគេដឹកនាំប្រទេសជារបៀបណាដល់អាណត្តិដល់គោលការណ៍បោះឆ្នោតវាឈរលើឯកច្ឆន្ទសំណាងរបស់ប្រជាពលរដ្ឋដល់ពេលវាអាចចាញ់ក៏វាអាឈ្នះក៏វាអាប្លន់គេក៏វាអាសម្លាប់គេក៏វាទាំងអស់មើលហើយវាអត់ចេះទទួលស្គាល់ផងណាហើយដឹកនាំប្រទេសជាតិអាចឆ្កែអីអាគេវិភាគពិតប្រកបពេញលេងច្បាស់លាស់នៅក្នុងប្រទេសកម្ពុជាទៅបាញ់គេសម្រាប់ចោលដូចកែមលៃអាគេការពារអភិរក្សព្រៃឈើកុំឲ្យវាបាត់បង់លោកពូឈុតវិធីលោកពូជីវជាទៅបាញ់គេសម្រាប់ចោលបំបត្តិឯកសារផតាងក៏ដួយមកប្រកាច់នេះពួកឯងនេះចឹងអញថាអាណាក៏ដោយឲ្យតែយកយួនចិនធ្វើជាមិត្តម៉ឺនឆ្នាំអនាគតខ្មែររលាយហិនហើយខ្ទេចខ្ទឹមបុកចឹងណានិយាយចឹងមកទៅលីលើលីលើលីលើជេរចំណេចដូចជេរម៉ែរែងចឹងអាខ្មៅអាសែននឹងវាមិនមែនម៉ែអញទេអាសែននឹងមិនមែនឪអញទេណាអញប្រាប់មីរ៉ានីនោះក៏មិនមែនម៉ែអញដែរអញប្រាប់ឯងចឹងទៅណា ហ្នឹងក៏មិនមែនកើតក្បាលអញទេអញនិយាយប្រាប់ហើយអញ្ចឹងទៅម៉ែអញស្លាប់អស់ហើយអញអត់ខ្វល់ទេអញនិយាយប្រាប់ហើយអញ្ចឹងអញទៅស៊ីបាយអញស៊ីបាយហ៊ុនសែនមែនហ៊ុនសែនមកចាំអញមែនអាចឆ្កែទេម៉ែឪអញពុកម្ដាយអញបងប្អូនអញនេះចាំអញហើយកុំប្រភ្លើនេះអាថៃនេះអូក្តិតអាចអីដែរបងឯងខ្លាំងមកជួបអញមកអញនៅបៃលិនអញប្រាប់អញនៅបៃលិនកងកាងណាតាក់ទងតាមខ្សែបណ្ដាញឯងមករកអញមកណាបងឯងមិនមកឯងតាក់ទងតាមខ្សែបណ្ដាញឯងមករកអញមកអញប្រាប់ឯងចឹងទៅបងឯងខ្លាំងចិត្តជាកូនប្រុសអញអត់ចេះខ្លាចណាទេអញអត់ចេះណប់ណាទេមួយជីវិតអញនេះអញថាណាក៏ដោយអត់ដឹកនាំប្រទេសជាតិមិនពិតប្រកបមិនច្បាស់លាស់ជាមួយនឹងប្រជាពលរដ្ឋអញហើយអញដាក់ឲ្យមុខនេះម៉ែអញទេប្រាប់ឯងចឹងទៅដូចមិនមែនម៉ែអញនៅពីក្រមុំទេអាណាប្រមុតខ្មៅមិនខ្មៅសំខាន់ទេបងបាទអរគុណច្រើនណាឯគិតគូហើយពិចារណានេះអាចចិត្តល្អការដឹកនាំសម័យកូវីដ កូរដួយក៏ដួយម៉ែវាស្អីមិនបាននឹងជួយស្អីក៏ដួយម៉ែវាជជក់ឈាមរាហែងថែមឯងឡើងលែងហ៊ានចេញរត់ពីផ្ទះដឹកនាំគេបាន8ផ្ទះហើយដឹកគេបានណា8000រៀលវាទាឯង60000ណាស្អីគេរាយ10 100,000 8000វាទាឯង60000ម៉ែអាណាទៅឲ្យវាបានអាចុយម្លាយណាចិត្តមនុស្សណាអរគុណណាដាក់ទៅណាដាក់ទៅដាក់ទៅដាក់ទៅនេះច្បាប់ពួកឯងបង្កើតមកសម្រាប់តែប្រជាពលរដ្ឋហើយមុខដូចម៉ែអញឯងមើលស្រុកខ្មែររាល់ថ្ងៃគ្រោះថ្នាក់ចរាចរណ៍មិនអាភ្លើណាខ្មែរទឹកភ្នែកហូររាល់ថ្ងៃនឹងដោយសារតែដីណាដីក៏ទឹកភ្នែកច្បាប់ក៏ទឹកភ្នែកកូវីដក៏ទឹកភ្នែកធនាគារក៏ទឹកភ្នែកណាស្ដែកក្រហូយំអឹងកងទីផ្សារទីអីក៏ទឹកភ្នែកមិនដែលរកវិធីដោះស្រាយបានមកចំណុចណាទេជួយមកបកាច់អើយអញដែលឃើញអាណាដឹកនាំល្ងងខ្លៅដូចឯងចេះចេះទេអាណាអរគុណហើយបើណាគាត់មកជាងពួកអាខ្មៅចិត្តដែរណាអញមកឆៃចៃដាមមួយអញចៃឌីអានិយាយថៃទីក្រោយណាអញមិនចៃដាមដូចក្បាលពួកឯងទេអញវាចិត្តល្អចំពោះបងប្អូនជាតិមាតុភូមិកម្ពុជាអញណាអាបកាច់ជាឯងចឹងទៅដីអាក្រក់តិចល្អតិចទៅហេមុខនេះម៉ែអញពួកឯងហ្នឹងណាអញនៅត្បូងឃ្មុំរែងមិនមកឯងនៅក្បូងភ្នំអាក្បូងឃ្មុំឯងនៅម្ដុំណាស្អីគេក្បូងឃ្មុំកំពង់ចាមណាប្រាប់ឯងនៅឡើយណាហ៎ព្រៃឈរឬក៏វិហារសួរហ៎ប្រាប់មកឯងប្រាប់មកផ្ញើខមមិនប្រាប់អញមកខមមិនប្រាប់អញមកព្រៃឈរខេត្តកំពង់ចាមហ្នឹងហ៎នៅម្ដុំឡើយណាឬក៏ស្ទឹងត្រង់ហ៎ឬក៏ស្ពានគិសនាមកប្រាប់អញមកស្អីក៏ដូចមកអាចបងថៃអូឯងខ្លាំងឯងតាំងប្រុសហ្វារូបពិតមកឯងមិនតាំងរូបអីគេធ្ពាក់អញ្ជៀនម៉ែឯងទៅឯងធ្ពាក់អញ្ជៀនដូចម៉ែឯងនៅក្មេងចេះឯងណាបាទពូឯងចេះឯងធ្ពាក់អញ្ជៀនហ្នឹងអាចជេរដឹងអញមិនតក្រមថោដូចម៉ែអញទេអាណាក៏ដោយអញមិនខ្វល់ណាអើឯងដឹកនាំប្រទេសជាតិបំរើផលប្រយោជន៍ជូនប្រជាពលរដ្ឋតើអញអត់និយាយអញអត់ជេរទេអញរិះគន់អញសុំស្នើប៉ុន្តែពួកឯងយកទេសូម្បីអាការចុះចែកអំណោយក៏ចឹងណាប្រជាពលរដ្ឋណាអត់ក៏អត់ទៅវាចែកតែប៉ាក់វាទៅវាពួកវាទៅចែកតែអ្នកមានអ្នកក្ររហេមរហាមទឹកភ្នែកទឹកសបោហ៎ដោយផ្លូវអញប្រៀបធៀបយ៉ាងខ្លីផ្លូវណាផ្លូវអាឃើញគេធ្វើល្អចឹងទៅវាចេះអាម្លែងនេះមានក្លុកមួយឧទាហរណ៍ណាឧទាហរណ៍ម្លែងមានក្លុកមួយណាវាដើរទៅតាមផ្លូវល្អអាក្លុកនេះវាមិនចុះប្រជាពលរដ្ឋអាជប់ទុកលំបាកហ្នឹងឯងវាមិនចុះផុកហ្នឹងណាអញនិយាយចឹងទៅប៉ុន្តែឯងសពថ្ងៃវាដើរសកត់តែសកិនណាពួកអាភិបាលខេត្តប្រចាំប្រទេស25ខេត្តក្រុងប្រាប់ណាអញប្រាប់ឲ្យច្បាស់អាណាក៏ដោយអញនិយាយថាពួកអាបាលខេត្តណាពុករលួយខុបខិតពុករលួយឯងជជក់ឈាមប្រជាពលរដ្ឋឯណាដាក់មកឆ្ងាញ់ទៅណាបងឆអីបងឆនបែកឆ្លុយចុយមានបងឆយបែកឆ្លុយទេចុយសុំទោសបងនិយាយលេងណាបងណាណាមានដៃមានជើងដូចគេក្រដីតែជេរគេក៏ដួយម៉ែឯងបងអាពួកអាអ្នកមានខ្លះវាក្រជាងរហេមរហាមប្រជាពលរដ្ឋទេនោះអាប្រជាពលរដ្ឋក្ររហេមរហាមប៉ុន្តែពួកអាអ្នកមានខ្លះណាអញប្រាប់ឯងវាក្ររហាមជាងប្រជាពលរដ្ឋទៀតណាពួកអ្នកក្រមួយចំនួននៅក្នុងស្រុកខ្មែរវាអត់ដែរទៅប្លន់ក្បាលពួកអាអ្នកមានទេណាមានតែពួកអាអ្នកមានទេដែលវាក្ររហេមរហាមវាដើរប្លន់ដីស្រុកដីប្រជាពលរដ្ឋដើម្បីវាយកដីនឹងលក់លោលក់អីចឹងពុះលូតពុះអីចែកចឹងទៅវាបានលុយចឹងទៅភៀសខ្លួនក្រៅបរទេសបាត់នេះពេលហ្នឹងឧទាហរណ៍ពេលប្រទេសកម្ពុជាប្រឈមនឹងបញ្ហានេះបើកើតសង្គ្រាមក្បាលពួកឯងបាត់ក្បាលអស់ហើយពីស្រុកខ្មែរពួកអាអ្នកមាននៅស្រុកខ្មែរអញប្រាប់ចឹងដល់ពេលប្រទេសសុខសន្តិភាពពួកឯងតាំងបង្កើតគណៈបកប្រឆាំងនេះប្រឆាំងនោះអញថាបកណាដូចអាបកណាដែរណា រាល់ថ្ងៃគេប្រជាពលរដ្ឋគេសង្ឃឹមសំរងស៊ីគឹមសខាណាអញនិយាយចឹងហ្មងទៅអញក៏អ្នកគ្រប់គ្រងដែរប៉ុន្តែបើលោកទាំងពីរហ្នឹងអញប្រាប់ឲ្យហើយដឹកនាំប្រទេសជាតិបើយួនចិនចូលមកក្នុងស្រុកខ្មែរក៏ដែរកុំថាអញទៅបុកអញក៏បាញ់ដែរណាបើគាត់ដឹកនាំប្រទេសជាតិស្ដារលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សបំរើផលប្រយោជន៍ជូនប្រជាពលរដ្ឋអើអាហ្នឹងអញគោរពគាត់ណាអាគាត់អញដឹងតាំងពីអញដឹងក្តីមកប្រទេសកម្ពុជាគ្មានទាន់ឃើញក្បាលកដួយមកពួកអាត្រកក្របណាមួយដឹកនាំប្រទេសជាតិពិតប្រាកដច្បាស់លាស់ទេណាអញនិយាយចឹងប្រាប់ហ្មងទៅបើដឹកនាំប្រទេសជាតិពិតប្រាកដដល់ពេលប្រជាពលរដ្ឋគេទុកចិត្តទុកជំនឿណាទៅលើលោកប្រធានសំរងស៊ីគឹមសខាសំរងស៊ីព្រោះគាត់ជាមនុស្សតែមួយគោលដៅគាត់តែមួយដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សណានិងបូរណភាពទឹកដីដែលគាត់ប្រឆាំងរបបអាហ៊ុនសែនព្រោះអាហ៊ុនសែនវាឆ្កែយួនអញនិយាយចឹងព្រោះអាហ៊ុនសែនវាដឹកនាំប្រទេសជាតិហើយអាហ៊ុនសែនថាប្រទេសកម្ពុជាវាជាប្រទេសនេះប្រទេសកម្ពុជាវាជាតិរបស់ត្រកូលហ៊ុនអញថាអាចឆ្កែទេពេលនេះឯងមានអំណាចឯងនៅបន្តតំណែងព្រោះអំណាចពួកឯងឯងបន្តតំណែងដោយសារអារបបណាអាយួនចិនហ្នឹងវាបន្តតំណែងក្បាលពួកឯងទេណានិយាយចឹងមកដែរអាខមមិនតិចចឹងបងអាមួយឈ្មោះបងថៃហ្នឹងនិយាយឡប់មិនទេតាមទៅកូនណាណាឲ្យកូនចៅចូលនិយាយផងអាអូនមកហែងនិយាយខ្លាំងមកនិយាយមកវាថាឲ្យវានិយាយទេនេះពេជ្រអីពេជ្រមើលហើយនេះមានមួយដើមនេះនេះណាទឹកបាញ់ពងលេងដឹងបើមិនពងយួនក៏ពងចិនដែរនិយាយថងចឹងហ្មងកាច់ហ្មងកាច់ហ្មងនិយាយថងនេះមិនមែនអួតឬក៏បញ្ចាយទេខ្ញុំវិឈាមរាវតិចនេះដាក់ចឹងណាប្រាប់ចឹងហ្មងណាបាទខ្ញុំវិលក្បាលស្ដល់ដល់ទឹកដីរបស់ខ្ញុំហើយអាអ្នកតាមប្រមាញ់តាមចាប់តាមចងជាមួយខ្ញុំវាអត់វាក្រាបវិញវាម្នាក់ម្យ៉ាងឯងពេលនេះខ្ញុំក្រាបពួកវាដល់ពេលវាអ្វីវិញពួកវាក្រាបវារណបយើងវិញវាគ្មានអីខុសគ្នាទេណានិយាយប្រាប់យ៉ាងមកណាពេលបាត់បង់ EVA ខ្មែរយើងពិបាកណាស់រោងចក្រក៏បិទប៉ូលីសក៏ផាកគឺវេទនាណាស់អាហ្នឹងហើយបានថាហ៊ុនសែនគេនិយាយដែរណាហ៊ុនសែនគេនិយាយដែរហ៊ុនសែនគេនិយាយដែរថាដាច់អីដាច់ទៅមុខនេះម៉ែអញឯងនាំប្រជាពលរដ្ឋស៊ីឆ្មៅអាឡងស៊ីឆ្មៅមែនណាមិនត្រូវស៊ីឆ្មៅឯងស៊ីទាំងប្រជាពលរដ្ឋទៀតណាមូលហេតុបានស៊ីប្រជាពលរដ្ឋច្បាប់វាសពថ្ងៃវាបង្កើតមកស៊ីប្រជាពលរដ្ឋឯងណាយ៉ាងម៉េចហើយពួកអាផ្កាប់មុខរត់រួចពីច្បាប់ចរាចរណ៍ដែរឬទេពួកឯងកុំគិតថាវេទនាណាអាផ្កាប់មុខពួកឯងចាំតែក្តគេនឹងទៅអូនប្រាក់គុណបើអញបានទេវើយណាបើគ្មានសម្ដេចអ៊ំអញទេអូយក៏គ្មានក្បាលហើយជេរគេដែរអូអញឆ្អើមអីគេអាហ៊ុនសែនជាសម្រាប់មនុស្សហ្នឹងឯងតអរគុណហ៊ុនសែនអើពួកឯងកម្ពុជាយួនអញហ្នឹងហើយឯងនៅត្បូងឃ្មុំឯងកម្ពុជាយួនហ្នឹងឯងមកដល់រៀនភាសាខ្មែរបរទេសឯងឯងចេះមកខំអញនេះពួកឯងជាអាជ្រែកបញ្ញាក្អែកឯងមកសុំដើមគេជ្រកកោនឯងចេះរៀនចេះដឹងគ្រប់សពបែបដែរបោះក្បាលខំខ្មែរអញប្រាប់ឯងចឹងទៅព្រោះឯងកម្ពុជាមកកម្ពុជាយួនណាកម្ពុជាយួនហាណូយទេពួកឯងទៅធៀមទៅឯងពេលនេះឯងវាមានអំណាចហើយណាអញប្រាប់ឯងរស់នៅស្រួលហើយណាឯងសម្រាប់បងប្អូនខ្មែរអញមិនតិចលៀនអ្នកទេឯងអញប្រាប់អាកម្ពុជាយួនណែប្រាប់ចឹងមកណាអុលមុខក្បាលឯងទៀតបើគ្មានសម្ដេចហ៊ុនតែនទេប្រទេសជាតិក៏មិនលាយដែរអរគុណដល់គុណពៅដែលឆ្លើយតអាបងថៃអីចាឯអាដាមឯមើលនេះម៉ែឯអាដាមសំអល់ហើយអឺឯអាដាមសំអល់រត់ចោលបាត់អត់មិនក៏មកដែរមកឯអាដាមសំអល់អាដាមចូលមើលអាដាមចូលមើលសៀអាដាមណាជេរដល់ថ្ងៃនេះច្បងទឹកមាត់តិចមិនច្បងទឹកតែណានិយាយបងនិយាយម៉ែណាបងប្អូនណាក្តៅហើយពេកច្បាប់ពួកវាបង្កើតមកគ្មានឥឡូវនេះមិនថាម៉ូតូទេសំបីតែអាត្រាក់អាគូយូនក៏វាចាប់ក៏រួយម៉ែវាសំណាងឲ្យកង់វាអត់ចាប់បើកង់វាចាប់ទៀតអាចឆ្កែក្នុងប្រទេសកម្ពុជាទៅរោដើទៅអាដូចអាចំនួន79នេះចឹងទៅណាងល្អកង់វាមានច្បាប់បើកង់មានច្បាប់ទៀតប្រជាពលរដ្ឋងាប់បាត់ហើយទៅផ្សារឬក៏ទៅស្រែចឹងដើរទៅមានកង់ខាក់ក៏វាយឺតសរសៃសោអាមានម៉ូតូមានអាត្រៃងាប់អាអ្នកធ្វើស្រែខែនេះឡើងអញនឹងភ័យខ្លួននឹងបោទៅណាបើកទៅណារួចបើគេចាប់គ្រប់គ្នាចឹងឯងមើលនេះឯងតិចអេរួយមកពួកអាផ្ចោភ្ជួអើយសម្ដេចអាចអើយសម្ដេចអាចអញ្ចឹងបងភេទអញចេះជេបងភេទខ្ញុំរត់តែជេ012ស៊ីភ្នែកអាខ្វាក់អាហ្នឹងមែនឥឡូវសម្ដេចអាច និយាយចឹងបងប្អូនណាវារៀងឆ្លើយទៀតតែខ្ញុំឆ្លើយពួកអាអ្នកផ្កាប់មុខ CP មួយចំនួនទេណាដាក់ហើយហ្នឹងហើយដាក់ហើយខ្ញុំអត់ចេះខ្វល់ទេហើយក៏ខ្ញុំមិនចេះខ្លាចដែររបបអាណាក៏ដោយអាដឹកនាំប្រភ្លីប្រភ្លើបំផ្លិចបំផ្លាញប្រទេសជាតិបំផ្លាញប្រជាពលរដ្ឋរំលោភបំពានសិទ្ធិប្រជាពលរដ្ឋណាបង្កើតច្បាប់មកដូចអាចឆ្កែដែរច្បាប់តែពួកវាចេះតែពួកវាទេហើយពួកឯងបង្កើតពួកអាមន្ត្រីតាមភូមិឃុំស្រុករួយម៉ែស្អីអាបង្កើតច្បាប់មកសម្រាប់តែចាប់ចាប់តែចងចាប់តែសម្លាប់គេប្រជាពលរដ្ឋជក់ឈាមប្រជាពលរដ្ឋដែរដែរឡាហ៎ឯងបង្កើតច្បាប់រួយម៉ែឯងស្អីច្បាប់ឯងនេះកាឯងចេញថ្មីមកស្អីឲ្យតែប្រជុំម្ដងណាមើលអូបើនិយាយរឿងអីអាងតែអញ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 ចឹងអាមនុស្សឈួតទេណាខ្ញុំនិយាយនេះខ្ញុំអត់ចេះរណបអែបអបណាទេណាថ្មីត្បិតខ្ញុំឃើញបណ្ណាខ្ញុំថាប៉ុណ្ណឹងថ្មីត្បិតដូចខ្ញុំដូចបងប្រុសម្នាក់គាត់និយាយមួយខ្ញុំយកមិញថាអូនឯងបើវិភាគទៅគ្មានណាចាប់ហើយខ្ញុំមិនវិភាគខ្ញុំក្តៅហាយពេកខ្ញុំវិឈាមរាវហើយកំពុងអាចចាប់ក្បាលឯគោដល់ក្បាលពុះគេក្បាលពុះគេគេឈឺដល់ពេលគេឈឺចុះគេតាមមកមាញ់ថៅហើយនេះមកចំណុចហ្នឹងណាគិតទៅឡនេះរោងចក្រមិនសេអសរថោតិចណាសេអសរថោតិចអឺបងធឿនបូរាណាណាឡនេះរោងចក្រពុំងើយតែបិទផ្លូវនៅចំចៅបាទចំចៅអាចចាំខ្ញុំនិយាយតិចណាចំចៅណាតិចទៀតដើរផមក៏ពួកវាដែរដើរផមក៏ពួកវាផាដែរអូអោតិចវាផោមកណាផមលឺគេធាក់អាណាផមធាក់គេជេរអញ្ចឹងអាតែផោមក្បែរគៀនវលីស៊យពងអាបលីពងកត់កំណត់ហេតុហ្នឹងតែផោមគៀនវលីផាក់យកលុយទៀតមិនដឹងណាណាដឹងគុណគេដែរសម្ដេចបំផ្លាញជាតិហ្នឹងមែនវារត់បាត់អីហ្នឹងណាកូនបើវារត់បាត់អីហ្នឹងអាថៃចង្រៃយកហ្នឹងជួយ share ចែករំលែកផងបងប្អូនណាអរគុណណាបើអូមញូឡើងចិត្ត700ហីអើយបាត់អ្នកឡាយទៅណាហើយអ្នកឡាយអា200នេះអើយឆ្ពឹកមែនពួកនេះបាត់ដេញយកធូបដេញដុតគូតើអឺនិយាយលេងណាបងប្អូនយើងនិយាយទៅទៀតបើច្បាប់វាច្បាស់លាស់ពិតប្រកបមានមនសិការអ្នកស្នេហាជាតិឧត្តមគតិបំរើផលប្រយោជន៍ឲ្យប្រជាពលរដ្ឋគួរតែបង្កើតច្បាប់និងបង្រៀនប្រជាពលរដ្ឋឲ្យបានចេះដឹងទៅឲ្យបានត្រឹមត្រូវទៅកុំអាពេលកើតព្រាមចាប់គ្នាផ្លែច្បាប់ប្រទេសថៃប្រទេសគេក្រៅដទៃទៀតត្រួតត្រាពិតប្រកបណាណាគេមិនថាអត់ផាកទេគេផាកណាយល់ស្របមិនថាអត់យល់ស្របទេប៉ុន្តែប្រឆាំងខ្លះអត់យល់ស្របខ្លះប្រឆាំងខ្លះគឺប្រឆាំងពួកឯងបង្កើតព្រាមចាប់ផ្លែហ្នឹងហ្មងណាឯងក៏លេចទៅមើលប្រទេសគេណាប្រទេសគេប្រជាពលរដ្ឋទាហានការពារបលិសចរាចរគេអញបាច់និយាយប្រទេសណាឯងមើលប្រទេសថៃវានៅជាប់ខ្មែរបើឯងដឹងឯងល្ងងឯងកុំប្រភ្លើបើឯងស្ដាប់ភាសាថៃមិនបានឯងសួរតែប្រជាពលរដ្ឋទៅណាប្រជាពលរដ្ឋច្រើនលៀននេះណាមកថៃណានិយាយចឹងមកណាពាក្យចាស់ថាត្រីអីគេត្រីកាញ់ងាប់ដោយសារមាត់មិនត្រីក្រែងងាប់ដោយសារមាត់ទេដល់ណាអ៊ំប្រុសណាវ៉ាឡាយអ៊ំនិយាយម្ដងទៀតត្រីកភ្លេងត្រីសវ៉ាស្លាប់រស់ដោយសារមាត់ណាអ៊ំណាខ្ញុំប្រាប់មិនមែនខ្ញុំបដៅអ៊ំឯងទេណាខ្ញុំប្រាប់អ៊ំឯងទៅសេខត្រីក្រាញ់ណាងាប់ដោយសារមាត់មានត្រីកភ្លេងត្រីសវ៉ាហ្នឹងបានវាងាប់លឿនណានិយាយចឹងមកទៅណាមិនមែនឆ្លើយទេតាមតអ៊ំឯងតិចវាយគ្នាអត់ចៃមិនមកប៉ៃលិនមកកោងកាងមកវត្តកោងកាងមកឯងចង់វាយមកអញនេះហ៊ានការ៉ាណូឯងចង់ហើយចង់ស៊ីអានេះមែនហើយចង់ស៊ីអានេះមែនហ៎ហក់មកហីរួយមកខ្ចប់ជូអញខ្លាចទេហ៎ហើយចង់ស៊ីអាហ្នឹងហើយចង់ស៊ីអានេះឬក៏សង់ស៊ីតាមកញ្ចក់ទូទូឬក៏ស៊ីតាម CTN ឬក៏បាយយន់មួយអញបានមកសេរីណានិយាយថៅពីក្មេងស្ទាវបាទអរគុណណាដុតគូតប្រយ័ត្នហើយកូនពៅអានខមមិនបងប្អូនតិចសិនណាចុះអាថៃហ្នឹងប្រទេសកំពុងតែវកវគេនិយាយមិនបានដាក់ទៅណាផលអភិរក្សវប្បធម៌អរគុណអាចអាខ្មេះស្អីគេឈឿនតារាឯពលករចំណាក់ស្រុកថៃអញប្រាប់ឯមកជីវិតទៅឯខំចូលអារបស់បងហ៊ុនសែនទៅណានរណាថ្ងៃនរណាថ្ងៃម៉េចថ្ងៃបងណាបងស្រឡាញ់អូនគ្មានថ្ងៃបែកឡើយអូអាពៅឯងនរណាឯងចង់សួរថាបងនរណារាល់ថ្ងៃមែនអាពៅឯងសុខសប្បាយអត់ណាចាំអស់អាអ៊ុយនឹងអាអ៊ុយនឹងអាផាត់វាបុក Messenger មកឲ្យបងផងពេលបងឡាយយ៉ាប់ណាប្រាប់តិចពេលឈើអស់ហើយរកលុយមិនបានណាបងកក់តូចបងកង់តូចកម្មបន្ទះគេចាប់អស់អូត្រូវហើយអូនណាស៊ូចងចាំគាត់មែនញោមណាគេមិនបានគេមិនឡាយគេមិនសៀគេមិនឈួតដូចរែងទីឯងឈួតតែឯងពួកឯងរបបហ៊ុនសែនឯងក្រុមថតតាពួកអា CP ឯង CP សេ បើអ្នកសកម្មជនអ្នកសង្គមជាតិឲ្យហ៊ានសេទេពួកអញចេះជេអើអញចេះបានដូចគ្នាមុខអីម៉ែអញមានកំភ្លើងប្រយ័ត្នគុកហែងអើទៅណាចាប់ទៅគុកនេះអើឯងមើលទៀតនេះចាប់ទៅនេះនេះនេះអញប្រាប់បើឯងចង់ចាប់អញយកទៅដាក់គុកនេះណាពួកឯងតើមើលពួកអភិបាលខេត្តឬក៏អាមន្ត្រីអុកញ៉ាប៉ូលីសមួយចំនួនដែលវាមានប្រពន្ធកូនណាសាក់4សាក់5បាញ់ប្រពន្ធកូនសម្លាប់ចោលមិនក្បាលពួកឯងបង្កើតច្បាប់មកឯងមិនយកទៅដាក់គុកអីអញទៅបាញ់ក្បាលអាណាទៅអេលីលលើលលីលលើព្រីភ្លើខុសគេខុសឯងណាចឹងអា CPP មួយចំនួនវាចេញមកខ្វាក់ភ្នែកភ្លើចឹងហ្មងណាវាចេញមកខ្វាក់ភ្នែកភ្លើចឹងហ្មងខ្ញុំមិនចង់ជេរទេព្រោះវាអាពាក្យជេរហ្នឹងវាសំដីអសិលធម៌ណានេះឆ្លើយតបទៅមនុស្សចម្លែកខ្ញុំមិនចង់ជេរគេទេប៉ុន្តែវាអស់សមត្ថភាពក្នុងការដឹកនាំប្រទេសជាតិខ្ញុំទុកទៅអីមានមាត់ជេរខ្លះទៅបដែបដោយវាពេកចឹងទៅបានខ្មែរងាប់ចេះតែអស់នេះនេះពេលនេះម៉ោងនេះរោងចក្រកំពុងតែតវ៉ាខ្លាំងណាស់នៅចំចៅណាធឿនបូរ៉ាណាអញ្ចឹងនៅចំចៅនៅម្ដុំណាបងនៅចំចៅនៅមុខស្ថានអាចមចៅឬក៏ចម្ពូវ័នបងណាចម្ពូវ័នណាប្រាប់ឲ្យផងណាឬក៏អូដឹមណាប្រាប់ឲ្យផងព្រោះរោងចក្រនៅកន្លែងហ្នឹងមានច្រើនតំបន់ណាបងប្រុសណាណាបងប្រុសធិនបូរ៉ាណានេះចាំខ្ញុំជួយ share បានគ្រប់ផងអរគុណណាអូនណាអរគុណណានិយាយត្រូវណា។